នៅព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2024ឯកឧត្តមនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិអញ្ជើញជាអធិបតីពិធីប្រគល់ទទួលមីម៉ាម៉ាចំនួន50កេះធំស្មើនឹង300កេះតូចពីឯកឧត្តមលីហុងទីប្រឹក្សាក្រសួងមហាផ្ទៃក្នុងនាមក្រុមការងារសេនាសន្តិភាពនិងទឹកផ្លែឈើចំនួន500កេះទឹកបរិសុទ្ធចំនួន500កេះពីតំណែងអ្នកអង្គការជេនស៊ីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Print Holding Group នៅបរិវេណអគ្គស្នងការដ្ឋាននគរបាលជាតិក្នុងឱកាសនោះឯកឧត្តមនាយឧត្តមសេនីយ៍សថេតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមលីហុងទីប្រឹក្សាក្រសួងមហាផ្ទៃក្នុងនាមក្រុមការងារសេនាសន្តិភាពនិងអ្នកអង្គការជេនស៊ីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Print Holding Group ដែលបានឧបត្ថម្ភនៅគ្រឿងឧបភោគបរិភោគជូនដល់កងកម្លាំងនគរបាលជាតិដើម្បីថ្លែងអំណរគុណចំពោះការចាត់វិធានការប្រកបដោយប្រសិទ្ធភាពក្នុងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមបង្កើតបានបរិយាកាសសប្បាយរីករាយក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិបានគូសបញ្ជាក់ថាកាយវិការដ៏ឧត្តមឧត្តមនេះបានឆ្លុះបញ្ចាំងអំពីទឹកចិត្តដ៏សប្បុរសហើយក៏ជាការចូលរួមចំណែកលើកទឹកចិត្តនិងជំរុញស្មារតីរបស់កងកម្លាំងនគរបាលជាតិក្នុងការបំពេញភារកិច្ចបម្រើជាតិមាតុភូមិនិងប្រជាពលរដ្ឋជំនួសមកកងកម្លាំងនគរបាលជាតិឯកឧត្តមនាយឧត្តមសេនីយ៍សថេតបានថ្លែងអំណរគុណនឹងជូនពរឯកឧត្តមលីហុងទីប្រឹក្សាក្រសួងមហាផ្ទៃនិងក្រុមគ្រួសារនិងអ្នកអង្គការជេនស៊ីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Print Holding Group និងក្រុមគ្រួសារព្រមទាំងបុគ្គលិកទាំងអស់សូមទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងមាំមួននិងសូមប្រកបដោយពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ។